បាទស្វាគមន៍យថ្មីមកកាន់ channel ខ្ញុំបាទដុល្លារហីហើយថ្ងៃនេះsubscribe របស់ខ្ញុំឡើងបាន 2258 subscriber ហើយចំពោះវីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពាក់ព័ន្ធនឹងការរកលុយរបស់ខ្ញុំតើសុថាតាខ្មែរយើងចូលមើលវីដេអូ1000ដងតើយើងរកលុយបានប្រមាណអូខេចឹងថ្ងៃមុនខ្ញុំបានធ្វើវីដេអូមួយពាក់ព័ន្ធនឹងការវិភាគនៅ channel ខ្លួនឯងហ្នឹងគឺវិភាគថាមួយខែខ្ញុំរកបានប្រមាណចឹងមួយខែរកបានតែ65ដុល្លារទេហើយវិភាគថ្ងៃមុនគឺបានចិត100ដុល្លារក្នុងមួយខែណាដោយសារវាទិន្នន័យវាឡើងចុះឡើងចុះដោយសារវាចំនួន subscribe ឡើងចំនួន view ធ្លាក់ចឹងណាវា estimate ទៅតាមអ្វីដែលជាក់ស្ដែងក្នុងថ្ងៃហ្នឹងវាថាបើសិនជា view យើងឡើងវា estimate ថាឡើងបើសិន view យើងធ្លាក់ឬក៏ចំនួន video យើងអត់សូវមានអ្នកមើលគឺវា estimate ធ្លាក់ដែរអូខេវាអត់ estimate ជាក់ស្ដែងទេគ្រាន់តែ estimate ឲ្យដឹងថាតើ view បានប៉ុណ្ណាប៉ុណ្ណឹងអូខេតាមទៀតពិតហ្នឹងវាអត់ដល់ប៉ុណ្ណឹងទេតែវាជាក់ស្ដែងទៅបើយើង compare ជាមួយនឹង 2000 subscriber ចូលមើលទាំងអស់ក្នុងពេលតែមួយគឺយើងទទួលបានប៉ុណ្ណឹងអូខេនៅក្នុងរយៈពេលមួយខែបើ estimate ទៅហើយអាស្រ័យលើ estimate ហ្នឹងអាស្រ័យលើចំនួននាទីដែលអ្នកចូលមើលដែរណាគាត់មើលតែ 2-3 នាទីក៏មិនអាច estimate ឲ្យត្រូវដែរបើសិនជាវីដេអូហ្នឹង10នាទីគាត់មើលបាន1នាទី2នាទីអញ្ចឹង advertise វាចេញអត់អស់អញ្ចឹងក៏អាទឹកលុយដែលទទួលបានហ្នឹងក៏បានតិចដែរអូខេអញ្ចឹងវាអាស្រ័យទៅលើអ្នកដែលមើលវីដេអូហ្នឹងដែរតើ advertise ហ្នឹងវាឧទាហរណ៍ថាវីដេអូមួយនេះមានរយៈពេលថា15នាទីហើយចំនួន advertise ហ្នឹងចំនួនវិនិច្ឆ័យកម្មមានរហូតដល់5មិនដែរគាត់មើលបានតែមួយទេឬក៏គាត់មើលអត់បានគ្រប់ដល់ចំនួន15នាទីទេអញ្ចឹងលុយនឹងក៏បានតិចតាមនឹងដែរអូខេតើឥឡូវទៅបង្ហាញពាក់ព័ន្ធនឹងការតើ1000 view ខ្មែរយើងមើលតើបានលុយប្រមាណអូខេឥឡូវចូលទៅមើលអញ្ចឹងខ្ញុំនេះគឺចុចកន្លែងចំនួនចំពោះ Studio Beta ថ្មីគឺអ្នកនរអស់នេះចុចកន្លែងនេះណា view ណា view មកវានឹងចេញview តិចឬក៏ view ច្រើនជាងគេណាវាចេញតាមលំដាប់នេះ0 view ណាផុស view ហើយអត់មានអ្នក view ទេជំនាន់ដំបូងហ្នឹងគឺគ្មានអ្នកមើលទេអូខេតែមានតែវីដេអូទេកាលនោះអូខេឥឡូវយើង view ឡើងវិញនេះអូខេអញ្ចឹងនេះគឺជាចំនួនដែល popular ជាងគេគឺទទួលបាន17 comment ហើយនឹងចំនួន 340,000 view អូខេហើយចំនួន like ហ្នឹងគឺបាន10908 like ហើយនឹងចំនួន unlike គឺ163អញ្ចឹងវាបង្ហាញពីធំមកតូចវិញណាពេលចុចបែបហ្នឹងចុចលើ align view នេះអូខេបើសិនជាសេរី classic studio គឺយើងអាចជ្រើសរើសបានណា pop mop blur តែនេះគ្រាន់ចុចលើហ្នឹងទៅវានឹង automatic ឡើងទៅឲ្យហើយអញ្ចឹងអ្នកនរគ្នាកុំច្រឡំថាខ្ញុំបានប៉ុណ្ណឹងគឺបានលុយច្រើនអត់ទេគឺខ្ញុំផុសតាំងពីខែ3 2018មកហើយខ្ញុំទទួលបាន approve ពី YouTube ហ្នឹងទើបតែបានក្នុងខែ3ឆ្នាំ2019ហ្នឹងទេអូខេអញ្ចឹងកុំច្រឡំអញ្ចឹងអាចំនួនទាំងអស់នេះគឺវាគិតទឹកលុយអត់ត្រូវទេអញ្ចឹងខ្ញុំមើលវីដេអូណាដែលផុសក្នុងចាប់ពីខែ3ឡើងណាអញ្ចឹងនេះក្នុងឆ្នាំ2018ក៏ estimate អត់ដឹងដែរហើយនេះគឺនៅក្នុងខែ5 2019អញ្ចឹងវាឡើងផុតពីខែ3ហើយអញ្ចឹងអាច estimate បានណាអញ្ចឹងយើងចុចមកយើងចុចលើវីដេអូហ្នឹងមួយតោះមកទៀតវានឹងបង្ហាញ detail information detail information ហ្នឹងគឺជាកន្លែងដែលយើងអាចកែ title ឬក៏ description បានណាយើងកែជាទៅយើងកែបានអូខេ
ហើយយើងមានអាចដូរ thumbnail ឬក៏ time tag time ទៀតក៏បានដែរ tag ហ៎អូខេដល់ពេលអត់មាន aloe vera ពាក្យអញ្ចឹងគឺយើងអាច time បានណា time នេះអូខេ time ពាក្យវា time ចេះហើយយើង sell ទៅព្រោះវីដេអូខ្លះយើងចាស់ចាស់យើងអត់បានរៀបចំឲ្យស្អាតអញ្ចឹងយើងធ្វើតែវីដេអូថ្មីថ្មីបានរៀបចំថ្មីថ្មីហើយនៅនេះអាចដូរ thumbnail time អីចឹងទៅ postcard អូខេឥឡូវខ្ញុំ view ចាប់ដើមមើលទិន្នន័យលុយអូខេឥឡូវចុច preview analyze analytic នឹងមកអូខេនេះគឺជាកន្លែង analytics គឺជាកន្លែងមើលទិន្នន័យលុយអ៊ីនធឺណិតរៀងយឺតបន្តិចបើហាក់ចាញ់អូខេឥឡូវខ្ញុំនឹងបង្ហាញបន្តទៀតណារហូតនេះក្រុមវាដើរហើយគាត់តែនេះគឺរបៀបមើលតើលុយយើងបានប៉ុន្មានអូខេចាញ់ហើយអញ្ចឹងនេះគឺយើងជ្រើសថ្ងៃនេះណាយើងជ្រើសថាsin upload and lifetime មានថាតាំងពីថ្ងៃ upload មកដល់ថ្ងៃហ្នឹងតែម្ដងណា lifetime វាហ្នឹងគឺតាំងពីថ្ងៃ upload ដល់ថ្ងៃហ្នឹងអញ្ចឹងបើយើងឃើញនេះឃើញអូខេបើសិនជាយើងមើលខែ6តើវីដេអូមួយហ្នឹងបានលុយប្រមាណហើយបានចំនួនប្រមាណ view អញ្ចឹងវា447 view យើងបាន 0.06 ដុល្លារទេក្នុងរយៈក្នុងចំណោម400 view ហ្នឹងណាហើយចំនួនអ្នកមើលគឺ974នាទី subscribe ឡើងបាន5តែបើយើងក្នុងខែ7អ្នកមើលរហូតដល់965 view ហើយទឹកលុយបានតែ 1.0.12 ទេអត់បាន1ដុល្លារផងណាមើលអត់ដល់1000ហើយអានេះក៏អត់ដល់1ដុល្លារទៀតអូខេឥឡូវយើងមើល live stream តាំងពីថ្ងៃផុសរហូតដល់ថ្ងៃហ្នឹងព្រោះថ្ងៃផុសតាំងពីខែហ្មងតាំងពីខែ5មកអូខេការផុសវាចឹង live stream sin uploadចឹងតាំងពីថ្ងៃ10ខែ5រហូតដល់ថ្ងៃ2ខែ8ឆ្នាំហ្នឹងគឺទិន្នន័យទាំងអស់គឺបាន100មានថា1649ណាវាប្រកួតនៅសល់តែ 1.6k ប៉ុន្តែទិន្នន័យចាក់ស្ដែងគឺអ្នកនេះឃើញមើលខាងក្រោមគឺ1649 view ហើយអ្នកមើលគឺ 3k ណា 3k 3.3 នាទីហើយ subscribe ឡើងរហូតដល់21 subscribe លើវីដេអូនឹងតែមួយហើយទទួលបានទឹកលុយបានតែ 0.24 ទេអូខេនេះ review នេះ overview អានេះយក estimate review ណា estimate review អញ្ចឹងយើងមើល review នេះ review ជាក់ស្ដែងតែយើងលុយអត់ប្រមាណនេះគឺ line view អូខេនេះ reach ចំនួន reach គឺ reach ខ្ពស់ប៉ុន្តែអ្នកមើលនឹងមើលអន្តិចហើយ audience យើងបានប្រមាណនេះតាមតាមចំនួនមើលណាបាន30 40 20ប៉ុណ្្នឹងទេ audience ហ្នឹងហើយយើងមើល revenue តើបានប្រមាណអូខេ revenue យើងបានរហូតទៅដល់នេះបើសិនជាគេនេះគេ subscribe អ្នកចូលមើលតទៀតបាន224ទេយើងបានប៉ុណ្្នេះហ្មងណាយើងនៅសល់ប៉ុណ្្នេះទៀតលុយតែចាស់ស្ដាយឥឡូវហ្នឹងយើងបានតែ 0.24 ទេនៅវីដេអូមួយហ្នឹងអូខេវា estimate ចេញមកនេះ revenue យក estimate at revenue គឺបាន 0.24 អូខេចឹងឲ្យមើលទៅផ្ទៀងផ្ទាត់ជាមួយនឹងទឹកលុយហើយនឹង view គឺ1600
យើងកាត់មកុដក៏បានដែរណា1649ណាយើងដាក់1600ទៅទេក៏បានដែរហើយមកទឹកលុយបានតែ 0.24 ទេហើយលើវីដេអូវិធីធ្វើទឹកប៊ឺកឡុកអូខេបានតែប៉ុណ្្នឹងទេអញ្ចឹងអ្នកអរគេដឹងថា1000 view បានប្រមាណដុល្លារអូខេអត់ដល់1ដុល្លារទេអីពាក់ព័ន្ធនឹងវីដេអូធ្វើទឹកកឡុកអូខេឥឡូវយើងចូលទៅមើលវីដេអូមួយទៀតអញ្ចឹងវីដេអូកូនក្មេងអញ្ចឹងវីដេអូកូនក្មេងមានរហូតទៅដល់1.5 ណា1.5ស្មើ1547 view ហើយចំនួន subscribe ឡើងបាននេះគឺ watch time គឺ 1.7 អានេះយកបើសិនជាផ្ទៀបយើងប្រៀបធៀបអានេះគឺ 3.3 គឺខុសគ្នាច្រើនណាខុសគ្នាឆ្ងាយអានេះ 3.3 អានេះបានតែ 1.7 ទេអូខេហើយចំនួន subscribe ឡើងអានេះគឺបាន 8-10 តែនរមើលឃើញ review យើងគឺ 1.33 ដុល្លារអូខេ since we upload ពីថ្ងៃទី21ខែ4រហូតដល់ថ្ងៃហ្នឹងគឺថ្ងៃ2ខែ8ហ្នឹងអូខេឥឡូវថ្ងៃ3តែវាទិន្នន័យវាប្រហែលតែថ្ងៃ2ទេអញ្ចឹងចំពោះ view 1500ហ្នឹងគឺយើងបាន1ដុល្លារ33សេនអូខេវាខុសពីអានេះអូខេអ្នកឲ្យដឹងហេតុមូលហេតុបានខុសអត់អាចចំណុចទី1គឺអាស្រ័យលើប្រទេសចូលមើលអូខេតើប្រទេសណាអ្នកចូលមើលអាចំណុចទី2គឺចំនួនអើសំទោសតម្លៃ advertise ដែលទទួលបាននៅលើវីដេអូហ្នឹងបើសិនជាលក្ខណៈធ្វើទឹកកឡុកតើទឹកកឡុកហ្នឹងប្រភេទ advertise ណាដែលគេយកមកដាក់ផ្សាយនឹងយើងហើយបើសិនប្រភេទក្មេងតើពាណិជ្ជកម្មបែបណាគេយកផ្សាយមកយើងអញ្ចឹងទិន្នន័យហ្នឹងវាខុសគ្នាអាតម្លៃ advertise ហ្នឹងវាខុសគ្នាណា rate ដែលគេផ្ដល់ឲ្យហ្នឹងអូខេអញ្ចឹងយល់បានអញ្ចឹងយើងមិនអាចថា estimate ថា1000បាន 5k ឬក៏1000បាន 1 ដុល្លារទេអញ្ចឹងវាអត់ estimate ត្រូវទេព្រោះទី1អាស្រ័យលើមនុស្សចូលមើលវីដេអូយើងតើគេមើលចប់អត់ក្នុង15នាទីហ្នឹងគេមើលបានប៉ុន្មាននាទីហើយចំនួនពាណិជ្ជកម្មហ្នឹងកាលគេ load បានប្រមាណពាណិជ្ជកម្មឧទាហរណ៍ថាវាទូទៅខ្ញុំដាក់ថា5ពាណិជ្ជកម្មដើម្បីឲ្យគេ load ប៉ុន្តែអ្នកខ្លះបើកបានតែ1ពាណិជ្ជកម្មទេវាអត់ចេញឲ្យទាំងអស់ហើយអ្នកខ្លះក៏បើកបាន2បាន3ហ្នឹងទៅប៉ុន្តែគេ skip ចោលឬក៏បើក advertise នឹងមើលឬក៏គេចុចលើ advertise ហ្នឹងទៀតអាហ្នឹងទឹកលុយទៅតាមហ្នឹងដែរអូខេវាអត់អាចថាថិតថេរថា1000បាន1ដុល្លារនៅស្រុកខ្មែរយើងទេវាអាស្រ័យបើសិនជា1000ស្រុកខ្មែរយើងប៉ុន្តែមានអ្នកខ្លះគេចុចលើ advertise អ្នកខ្លះគេមើលចប់វីដេអូហ្នឹងអញ្ចឹងវាបានទឹកលុយទៅតាមហ្នឹងដែរគឺច្រើនជាង1ដុល្លារដែលយើង estimate ថា1000 view ក្នុងស្រុកខ្មែរគឺបាន1ដុល្លារអញ្ចឹងវាលើស1ដុល្លារទៀតបើសិនជាគេមើលបែបហ្នឹង15នាទីគេមើលចប់ក្នុងមានថាមនុស្ស100នាក់គេមើលចប់ទាំង100នាក់គឺបានច្រើនអូខេវាគ្រាន់តែអាស៊ីយើងហើយនិងអឺរ៉ុបវាខុសគ្នាតែប៉ុណ្ណឹងទេអឺរ៉ុបគឺដឹងតែបានច្រើនហើយយើងក៏យើងមិនអាចប្រៀបធៀបបានទេព្រោះអឺរ៉ុបគឺគេឲ្យអវតារថ្លៃប៉ុន្តែអាស៊ីយើងគឺអាស្រ័យលើគាត់មើលវីដេអូយើងចប់ឬមិនចប់ចឹងយើងធ្វើវីដេអូបែបខ្មែរយើងមើលក៏វាបានលុយដែរគ្រាន់តែវាលុយតិចអូខេមួយថ្ងៃយើងអាចរកបាន100ក៏បានដែរប៉ុន្តែចំនួន subscribe និងចំនួនវីដេអូចំនួនអ្នកមើលយើងបានច្រើនដែរគឺបានច្រើនហើយគ្រាន់តែយើងមិនអាចធ្វើ compare ជាមួយពួកអឺរ៉ុបបានទេតោះតែយើងរស់នៅពួកផ្នែកអឺរ៉ុបមកអាហ្នឹងមិនបានជាលក្ខណៈលុយអឺរ៉ុបដែរអូខេបើយើងនៅខ្មែរយើងផុសនៅតែ status នៅខ្មែរហ្នឹងក៏ rank យ៉ាងណាក៏មិនអាចចេញទៅអឺរ៉ុបបានច្រើនដែរយើងពេលថា keyword ដែលយើងដាក់ហ្នឹងគឺបានត្រឹមតែប៉ែកចិត្តអាស៊ីទេអូខេមិនអាចទៅដល់ USA ទេបើសិនជាអ្នកនរណាមិនដែលលេងជាមួយ USA ក៏វីដេអូរបស់យើងមិនអាចទៅ pop up នៅ USA ដែរអ្ន
អ្នកនរថាហេតុអីមិន pop up pop up មានថាម៉េចមានថាអ្នក subscriber របស់យើងហ្នឹងគាត់នឹងមើលវីដេអូយើងវិញអូខេមិនមែនសក់សក់វាឲ្យ load ទៅក្នុងហ្នឹងទេតោះតែយើងហ្នឹងចូលលេងជាមួយគេហើយគេចាប់ផ្ដើមមើលវីដេអូយើងតិចមួយតិចមកថាមួយថ្ងៃទៅមួយថ្ងៃឡើងម្នាក់ពីរអ្នកម្នាក់ពីរអ្នកម្នាក់ទៅរហូតដល់20 30អ្នកនៅក្នុងអាមេរិកទៅចាប់ផ្ដើមវីដេអូយើងរុញទៅក្នុងហើយដូចសារហេតុអីវាគេចុច notification ទៅវីដេអូនឹងរាយទៅខ្លាំងកន្លែងហ្នឹងតែម្ដងឬក៏មួយទៀតគឺ YouTube អ្នក suggestion ទៅតំបន់ហ្នឹងបើសិនជាមានអ្នកមើលក្នុងតំបន់ហ្នឹងអូខេបើសិនជាវីដេអូយើងមិនដែរទៅដល់កន្លែងហ្នឹងទេក៏ YouTube អត់អាច suggestion ទៅដល់ក្នុងបានដែរអូខេតន់កន្លែងហ្នឹងខ្ញុំបង្ហាញមួយទៀតពាក់ព័ន្ធនឹងវីដេអូបែបនេះវិញនេះរបៀបផ្នែក technology ណាផ្នែក computer អញ្ចឹងវារហូតដល់បាន 1.8k ស្មើនឹង 1805 ណាហើយចំនួនមើលហ្នឹងគឺ voice time គឺ 3.6 អូខេហើយទឹកលុយបានគឺ $0.93ដុល្លារហើយផុសតាំងពីអូផុសយូរហើយណាអរនេះសំទោសណាតាមពិតអាហ្នឹងអត់ត្រូវ review អញ្ចឹង review 2019ពេលអញ្ចឹងអូខេតាមលុយត្រូវហើយដូចគ្នាព្រោះបើសិនជា2018ក៏ខ្ញុំអត់ទាន់បានលុយដែរគឺខ្ញុំបានលុយចាប់ពីខែ3 2019ទេអញ្ចឹងទិន្នន័យអាហ្នឹងគឺណក់ទោះបីជាវីដេអូហ្នឹងបានច្រើនមែនប៉ុន្តែទឹកលុយក៏បានចាប់ពីខែ3មកដែរទើបអាចរាប់បានអូខេបន្តទៀតពាក់ព័ន្ធនឹងមួយទៀតគឺនេះគឺផុស2019យើងមើលទៅអូខេនេះ estimate បើសិន live time ដូចគ្នាទេទិន្នន័យលុយអ្ហាគាត់នៅខុសចំនួន view ប៉ុណ្ណឹងទេបើសិនជា2019គឺចំនួនប៉ុណ្នេះអូខេនេះគឺចំនួនអ្នកមើលគឺមក 1.5k ហើយ voice time បានតែ340នាទីទេប៉ុន្តែទឹកលុយបានរហូតទៅដល់ $0.48 ដុល្លារយើងអាច compare ជាមួយនឹងវីដេអូនេះវីដេអូវិធី Glockber ហ្នឹងគឺមានរហូតទៅដល់ 3.3k ហើយចំនួនលុយគឺបាន 0.24ហើយចំពោះអានេះវិញគឺបានតែ340 view ទេហើយលុយហ្នឹងគឺបានចិត1ដុល្លារបាន85កាក់តែម្ដង0.48អញ្ចឹងវាអាច compare នេះអាចផ្ទៀបផ្ទឹមបានរវាងទឹកលុយចំនួន view មកហើយចំនួនទឹកលុយអូខេអានោះម៉ោងច្រើនរហូតដល់3000នាទីប៉ុន្តែនេះបានតែ340នាទីប៉ុន្តែលុយបានទៅ48ដុល្លារ0.48អញ្ចឹងគឺជាប្រភេទវីដេអូដែលជាផលិតផលណាអានេះគឺជាផលិតផលមកអញ្ចឹងអាផ្នែកពាណិជ្ជកម្មដែលដាក់មកហ្នឹងក៏វាជាផលិតផលដែលពាក់ព័ន្ធនឹង cosmetic ដែរអញ្ចឹងលក្ខណៈ cosmetic គឺ brand វាមាន advertising គឺ label ថ្លៃថ្លៃហើយអញ្ចឹងមានអ្នកខ្លះគេ click អ្នកខ្លះគេពេញចិត្តមើលផលិតផលដែលចេញ advertising ហ្នឹងអូខេបើសិនគេមើលនេះ1នាទីផងបើសិនច្រើននាទីគឺអែមតែម្ដងណាមិនដែរតែវីដេអូហ្នឹង1នាទីទេហើយវាបានប៉ុណ្្នឹងអូខេហើយអ្នកចំនួនមើលគឺ1500អ្នកអូខេហើយ CPA យើងគឺតម្លៃ ad ហ្នឹងគឺ 0.66 ហើយបើយើងមើល line ផ្សេងហ្នឹងគឺ6ដុល្លារហើយថ្លៃមែនតើណាថ្លៃបាន6ដុល្លារ24គាត់តម្លៃ CPA CPM អានេះបើសិនជាយើងមើលវីដេអូនេះវិញគឺបានតែ1.96 ទេហើយសិនមើលវីដេអូក្មេងដល់បានតម្លៃប៉ុន្មានបាន4.51អូខេអញ្ចឹងតម្លៃ advertising ហ្នឹងគឺតាមវីដេអូដែរអានេះគឺមើលឃើញ1ដុល្លារទេហើយ
អានេះគឺបាន $6ថ្លៃជាងវីដេអូក្មេងទៀតព្រោះបែបបច្ចេកវិទ្យាអានេះអាន $1ជាងហើយមួយទៀតគឺខ្ញុំបង្ហាញពីវីដេអូបរៀនគឺបរៀននេះគឺបាននេះបាន199 view ហើយបាននាទីនឹងគឺ959នាទីអូខេឥឡូវយើងបាន24ហើយទោះជា24ក្នុងចំណោមជិត200 view អញ្ចឹងនឹងមានមើល review អលុយប្រមាណបានរហូតដល់ $8.52 ណា CPM វាគឺតម្លៃ advertise តម្លៃ cost ដែលគេបានទទួល ad ណាអញ្ចឹងវាគឺជា impression បើសិនជាវីដេអូនេះលេចនៅខាងបរទេសហើយបរទេស click លើ ad ទៀតគឺបានថ្លៃមែនតើអូខេគឺ8.52លើសគេលើសឯងអូខេដោយសារហេតុអីមាន keyword YouTube ណា YouTube ហើយមាន Google AdSense ក្នុងដែរអូខេមាន keyword ណា review ទៅមាន keyword វាហើយ audience គឺមានច្រើនដែរ audience ធ្លាក់នៅនេះ10 40អូខេអូខេអញ្ចឹងតើអ្នកនរនេះរបៀបមានថាខ្ញុំ compare រវាង1000 view បើបានប្រមាណលុយអញ្ចឹងអ្នកនរអាចផ្ទៀងផ្ទាត់បានណាហើយនេះគឺបានតែប្រមាណ view ទេគឺបាន1600បាន 0.24 អានេះគឺ1500បាន 0.93 ចំណែកអានេះគឺ1500ចុចបាន 0.48ហើយវីដេអូខ្មែងគឺ1500បាន $1.33អូខេហើយបើសិនជាយើងមើលវីដេអូផ្សេងទៀតខ្ញុំបង្ហាញវីដេអូការណាវីដេអូការនេះដែរខ្ញុំផ្ទុះនៅលើ channel មួយហ្នឹងហើយមួយទៀតពាក់ព័ន្ធនឹងវីដេអូខ្ញុំបង្រៀន YouTube ចុងក្រោយគឺបាន884 view ខ្ញុំអាច click ឲ្យអ្នកមើលបើបានតោះឥឡូវយើង estimate ចំនួននៅវីដេអូមួយហ្នឹងតើបានប្រមាណយូរចូល analytics នេះក៏ចុច analytics ដែរដើម្បីវាដាល់អ្នកគ្នាអូខេហើយរងចាំអញ្ចឹងខ្ញុំអត់បង្ហាញពីខែឆ្នាំ2018ទេណាបើសិនជា2018គឺ0ដុល្លារតែម្ដងអត់មានលុយអីទេព្រោះកាលហ្នឹងវាអត់ទាន់ approve ហើយវាចាប់តន័យ2018ជាឆ្នាំដែលយើងត្រូវការឲ្យគ្រប់គោលការណ៍1000 subscribe និង4000ម៉ោងអូខេអញ្ចឹងក្នុងឆ្នាំ2018ហ្នឹងគឺខ្ញុំទទួលបាន subscriber នៅលើវីដេអូនឹងមួយគឺ1055នាក់អូខេហើយចំនួន view វិញគឺ213.5k ចំនួនម៉ោងវិញគឺអ្នកឃើញម៉ោងបើសិនលើវីដេអូមួយហ្នឹងយើងអាចគន់បានអូខេ8.5ខ្ញុំកាត់ចឹងណាហើយគន់1000ហើយចាយ60នេះអ្នកឃើញគ្រាន់តែមួយឆ្នាំរកបានរាយ100,000 13,900 13,641ម៉ោងអញ្ចឹង YouTube តម្រូវតែ4000ម៉ោងឯងប៉ុន្តែវីដេអូមួយហ្នឹងបានរហូតដល់100,000ម៉ោងជាងអូខេអញ្ចឹងវាគ្រប់គោលការណ៍វាហួសទាំងគ្រប់គោលការណ៍ទៀតហើយគ្រាន់តែ Subscribe លើវីដេអូមួយហ្នឹងបានគ្រប់គោលការណ៍បាត់ហើយក្នុងឆ្នាំទី1ហ្នឹងឆ្នាំ2018ហ្នឹង
គេឥឡូវយើងមើល revenue នៅឆ្នាំ2018ហ្នឹងគឺ0ដុល្លារអូខេឥឡូវចាប់ផ្ដើមតាំងពីថ្ងៃ approve ថ្ងៃ approve ហ្នឹងកាលពីខែ3ណាខែ3 2019អញ្ចឹងខ្ញុំមើល2019តែម្ដងតើបានវីដេអូហ្នឹងបានប្រមាណលុយបានប្រមាណណាโอเครียงอยู่นิดบ่วิจรานวิอยู่ឆ្នាំដែរមួយឆ្នាំជាងនេះអញ្ចឹងចំនួន view រហូតដល់ 135.9k ហើយចំនួនមកអូនាទីវិញគឺ 461.1k ហើយចំនួន subscribe ឡើងបាន524ហើយឆ្នាំ2019ហ្នឹងណាហើយចំនួនលុយទទួលបានលើវីដេអូហ្នឹងក្នុងចំណោម 135k ហ្នឹងគឺបាន $10.72 អូខេហើយបើសិនជា revenue មួយតម្លៃ ad គឺបាន $2.26បានថោកទេមិនថ្លៃប្រមាណទេអូខេហើយបើយើងសរុបតាំងពី live stream រហូតដល់ឥឡូវតើចំនួន subscriber លើវីដេអូមួយហ្នឹងមានប្រមាណអញ្ចឹងគ្រាន់តែលើវីដេអូមួយតែមួយទេគឺបាន 16.6k ចឹងស្មានមានវិចិត្រ1579 subscriber លើវីដេអូនឹងតែមួយហើយចំនួននាទីបាន 1.3 លានអូខេលើវីដេអូនឹងតែមួយទេព្រោះវីដេអូនឹងគឺរហូតដល់ 26.48 នាទីអូខេនេះជាដំណើរលុយអ្នកអាចស្វែងយល់បានឥឡូវយើងវិលមកវីដេអូខ្ញុំផុសវាបង្រៀនពី YouTube ដែលខ្ពស់ជាងគេបំផុតណាខ្ញុំចុច scene upload and live stream អញ្ចឹងផុសពីថ្ងៃទី14ខែ7រហូតដល់ថ្ងៃ2ខែ8អញ្ចឹងមកដល់ថ្ងៃហ្នឹងគឺបានតែ882 view ឯងហើយអ្នកមើលវិញគឺបានតែ 3.1k ទេអូខេហើយ subscriber ឡើងលើវីដេអូហ្នឹងមួយគឺបាន39 subscriber ហើយទឹកលុយគឺបាន 0.47 គេតន់ចឹងយើងអាច compare ជាមួយនឹងវីដេអូក្មេងហើយជាមួយវីដេអូបង្រៀនហើយវីដេអូបែបលក្ខណៈធ្វើម្ហូបហើយលក្ខណៈបែបបច្ចេកវិទ្យាហើយលក្ខណៈបែបផលិតផលមួយទៀតបែបបង្រៀនដូចគ្នាអូខេចឹងយើងអាចមើលបាននេះអានេះគឺ199ប៉ុន្តែបាន 0.24 ហើយអានេះវិញបាន882ហើយបាន 0.47 យើងអាច compare គ្នាបានស្តៀងគ្នាប៉ុន្តែចំនួន view ខុសគ្នាអញ្ចឹងបានថាបើវាអាស្រ័យទៅលើប្រទេសដែលចូលមើលហើយនឹងតម្លៃ advertise ដែលគេបានផ្សាយជាមួយយើងអញ្ចឹងយើងអាចកំណត់ថា1000នៅស្រុកខ្មែរយើងបានប្រមាណទេគឺអាស្រ័យលើពាណិជ្ជកម្មតម្លៃពាណិជ្ជកម្មហើយអាស្រ័យទៅលើវីដេអូរបស់អ្នកនរនេះអូខេឥឡូវខ្ញុំបង្ហាញ category ផ្សេងគ្នាពាក់ព័ន្ធនឹងបរិញ្ញាបត្រពាក់ព័ន្ធផលិតផលពាក់ព័ន្ធនឹងបច្ចេកវិទ្យាឬកុំព្យូទ័រពាក់ព័ន្ធនឹងការធ្វើម្ហូបឬក៏ beverage ពាក់ព័ន្ធនឹងក្មេងអូខេចឹងយើងអាចវិភាគបានគឺវីដេអូក្មេងនិងបច្ចេកវិទ្យាបានលុយច្រើនជាងគេអូខេអរគុណសម្រាប់ការតាមដានទស្សនាអញ្ចឹងសរុបមកវិញ1000 subscriber ប្រហែលជា1ដុល្លារនៅស្រុកខ្មែរយើងអូខេយើងអាចប្រៀបផ្ទឹមបានយើងអាចវិភាគបានណា1000អីប្រហែលជា1ដុល្លារអីដែរអូខេប៉ុន្តែវាអត់ថិតថេរទេវាអាស្រ័យលើតម្លៃ advertise អានេះបាន 1.5 ហើយបានអត់ដល់1ដុល្លារទេណាโอเคបាន093វា72000ចិត្តអានេះថា1500បាន093ឯអានេះ1005បាន048នេះខុសគ្នាតម្លៃវាខុសគ្នាហើយ watch time ទៀតអាស្រ័យលើ watch time ទៀតណា343 340
បានចេញតែពីមក add ពី add ទេអានេះបាន 2k ណាអញ្ចឹង advertise វាចេញដូចខុសគ្នាអូខេចំនួន advertise អូខេឥឡូវខ្ញុំមកបង្ហាញ advertise មួយពាក់ព័ន្ធនឹងនេះគឺ15នាទីយើងចុចមកឬក៏ខ្ញុំមើលវីដេអូនេះ15នាទីចុះអញ្ចឹងចៃដននេះអត់ប្រហែលជាអត់បាន advertise អីទេនេះអូមាន advertise pop up ឡើងអូខេនេះជា advertise pop up អញ្ចឹងម្ចាស់យើងនឹងអត់ចុចបានទេណាអត់អាចចុច click បបដល់បានតែ skip បានអូខេអានេះវាអត់ advertise វាអត់ឡើងមកទេនេះណាអាស្រ័យជាសំណាងឬក៏មិនសំណាងផងយើងទូទៅវាចេញ app ពណ៌លឿងពណ៌លឿងជិះមិនថា advertise យើងបានច្រើនโอเคប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការតាមទស្សនាណាអញ្ចឹងខ្ញុំបកស្រាយប៉ុណ្ណឹងរវាង1000 subscribe តើយើងទទួលបានលុយប៉ុន្មានអញ្ចឹង estimate ទៅប្រហែលជា1ដុល្លារគឺវាផ្លឹសអនឡាញនោះណាមានថាឡើងចុះនៅកម្រិតហ្នឹងគឺមិនអាចផត់ពីហ្នឹងបានទេចំពោះអាស៊ីយើងមើលព្រោះយើងអត់ទាន់បាន build ទៅខាងអឺរ៉ុបបានច្រើនទេគឺខ្ញុំបាន build ជាមួយតែអាមេរិក2 3នាក់ហើយនិងជាមួយប៉ាគីស្ថានហើយនិងប៉ែកពីមុនធ្លាប់ទៅហ្វីលីពីនដែរណាមានធ្លាប់ហ្នឹងបានហ្វីលីពីនមួយនិងជប៉ុនមួយនិងវៀតណាមអូខេអញ្ចឹងយើងបៀលអត់ទាន់បានច្រើនទេអូខេអរគុណច្រើនបញ្ចប់ប៉ុណ្ណឹងបាយបាយកុំភ្លេច Subscribe ណាហើយបើ Subscribe ហើយជួយមើលបន្តទៀតផងដើម្បីបានពាក់ព័ន្ធនឹងការចែករំលែកបទពិសោធន៍ថ្មីៗពាក់ព័ន្ធនឹង YouTube អរគុណជម្រាបលា